គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូនជើងឯកប្រដាល់លេខ1គូបូតាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1បាទអញ្ចឹងខ្ញុំជំរាបជូនអ្នកទឹកដីខេត្តកំពង់ចាមណាភ្នាក់ងារគ្រប់គ្រងទឹកកំពង់ចាមត្បូងឃ្មុំគេឲ្យកម្លាំងចិត្តដុំកែវដាអញ្ចឹងខ្ញុំជំរាបជូនថាបងប្អូននៅខេត្តកំពង់ចាមបងប្អូននៅខេត្តត្បូងឃ្មុំបងប្អូននៅខេត្តព្រៃវែងចាប់ពីពីរាំងដល់ស្វាយតូអូរាំងឪបាទមកជួរនឹងលហូតធ្លាក់ទៅដល់មេមត់ដល់ត្បូងឃ្មុំបាទដល់តបែដល់អីនោះនៅកំពង់ចាមនៅអីហ្នឹងគឺថាចង់តាមដានអំពីនីតិបដាល់ជើងឯកលេខ1គូបូតាថាអាទិត្យនេះអ្នកណាវាយនឹងអ្នកណាបាទហើយចង់ដឹងអំពីគ្រឿងយន្តកសិកម្មគូបូតាមានការផ្ដល់ជូនពិសេសយ៉ាងណាកុំភ្លេចបើកស្ដាប់សំឡេងការផ្សាយរបស់វិទ្យុប្រជាជនខេត្តកំពង់ចាមត្បូងឃ្មុំព្រៃវែងបាទគឺ FM 90.5បាទគឺវិទ្យុប្រជាជន FM 90.5 ប្រចាំកំពង់ចាមត្បូងឃ្មុំព្រៃវែងខ្ញុំនឹងអធិប្បាយពីគូបូតាអធិប្បាយពីនីតិបដាល់ជូនលោកអ្នកបាទស្ដាប់រៀងរាល់ព្រឹកពីម៉ោង6ព្រឹករហូតដល់ទៅ24ម៉ោងលើ24ម៉ោងបាទនីតិយល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ព័ត៌មានទាន់ហេតុការណ៍ព័ត៌មានបិទមិនបំភ្លៃការបិទទេបាទអញ្ចឹងបើស្ដាប់ទៅវិទ្យុប្រជាជនទឹកដីកំពង់ចាមត្បូងឃ្មុំព្រៃវែង 90.5 បាទនឹងបើស្ដាប់នឹងទៅលឺហ្មងយើងតទៀតឥឡូវនេះចាំមើលដុំកៅដាកំឡុងចិត្តអ្នកកំពុងចាមត្បូងឃ្មុំតាស៊ូស៊ូឈ្នះឈ្នះច្រើនណាស់បាទអ្នកកំពុងចាមបីនេះអូយលេងសើចបែកអ្នកកំពុងចាមគ្រប់ស្រុកឲ្យតាបដាល់បងអើយកលាករក៏ច្រើនដែរបារាសនុពោតាមយ៉ាកំដុតកជ្រាំងស្រូវអូយបាទកំដុតស្មៅជីវៀងគេថាឡើងកម្ដៅហើយផ្សែងក្មួយខ្មាច់ប៉ះពាល់ដល់បរិស្ថានយើងនាំគ្នាឈប់ដុតផ្លាស្ទិកយើងនាំគ្នាឈប់ដុតសំរាមជើងងំគ្នាឈុតដុតអកជាំងស្រូវឈុតដុតព្រៃឈុតដុតចកាអូយអា PM 2.5 នេះគឺថាកើតមាននៅក្នុងប្រទេសកម្ពុជាដោយសារតែខ្យល់កខ្វក់នេះគឺកើតឡើងដោយសារយើងដុតសំរាមដុតផ្លាស្ទិកដុតកញ្ច្រាំងស្រូវដុតព្រៃនឹងឯងចឹងយើងងំគ្នាឈប់បានយើងឈប់ទាំងអស់គ្នាបងប្អូនណាដើម្បីបរិយាកាសនៅកម្ពុជារបស់យើងអូយកដាប់ដៃដុំកែវដាមួយមួយក៏ឆ្លៀតឱកាសជំរាបជូនអំពីគេហៅថាការបង្ការ climate change ហើយបានល្អប្រសើរអស់គ្នាមួយជើងថៃបាទដុំកៅដាអ្នកជើងព្រៃបាទជើងព្រៃយើងនេះតើមានអីឆ្ងាយបាទបាទដើរចូលដុំកៅដាអាយុគេ29ឆ្នាំអូយចាស់ហើយដែរនេះចាស់ដែរមួយជើងថៃថៃនេះឈ្មោះថាកែវកងកែវកងវ៉ាន់បាទកែវកងវ៉ាន់ជីវវ៉ាយូបាទកដាប់ដៃកៅដាអានេះគេហៅថាតម្រៃថ្វាយផ្កាអួយកដាប់ដៃកៅដាកៅដាដល់ជួបមិននិយាយទេបបពិសោធន៍99ថៃ131ដងបាទបាទលូវស៊ីណាលូវស៊ីណាដឹកកាត់ដីកៅដាបត់កាយចាប់អោបកាយគ្រៀតគ្នាជង្គង់កៅដាជង្គង់ថៃបាទជង្គង់ទៅជង្គង់មករៀងខ្លួនអោយចប់ទឹកទី1ហើយអឺអញ្ចឹងច្បាស់ហើយហើយខាងគណៈបញ្ជាការឯកភាពខេត្តពោធិ៍សាត់នេះគឺថាគឺឯកឧត្តមម៉ៅធនិនជាគណៈអភិបាលខេត្តបាទឯកឧត្តមម៉ៅធនិននេះគឺថាលោកជាអ្នកគ្រប់គ្រងខេត្តទាំងមូលបាទអញ្ចឹងអញ្ចឹងបញ្ញាមកច្បាស់ហើយអញ្ចឹងច្បាស់ហើយបាទសូមអធិស្ឋានពីហើយយើងខ្ញុំអ្នកអធិប្បាយតាមអ្នកថាសេទេឯកឧត្តមម៉ៅធនិននិងបងប្អូនប្រជាពលរដ្ឋនៅខេត្តពោធិ៍សាត់ជាទីគោរពបាទបាទគេថាសេមកមិនខ្ញុំអានអញ្ចឹងដែរបាទខ្ញុំបើសុំខ្ញុំយល់ក៏ខ្ញុំអត់អានដែរបើពីមិនដឹងយ៉ាងសូមអធិស្ឋានបងប្អូនខេត្តពោធិ៍សាត់ទាំងអស់គ្នាឥឡូវច្បាស់កាយណាបាទច្បាស់កាយមានតែ5ទេមាន5ទេចាំ1ចាំ2មិនគ្មានទេអត់មានទេបាទអាអញ្ចឹងចាំមើលទៅសួរមន្ត្រីសហព័ន្ធសិនបាទឥឡូវទៅចែកឲ្យ Facebook ឲ្យផ្ទុះភ្នំភ្លើងម្ដងឥឡូវទស្សនានេះដុំកែវដា
ប៉ះជាមួយនឹងកែវកងវ៉ាន់កែវកងវ៉ាន់នេះទស្សនិកជនស្គាល់ច្បាស់ដូចថ្ងៃនឹងកែវកងវ៉ាន់នេះហើយដែលធ្វើឲ្យឃីមឌីម៉ារាល់ថ្ងៃនេះបាទគឺខូចជើងដល់ថ្ងៃនេះបាទតាត់ឃីមឌីម៉ាមិនទាន់ជាសះស្បើយដល់ហើយទេឃីមឌីម៉ាហើយក៏បញ្ជាក់ដែរកែវកងវ៉ាន់នេះក៏ចាញ់ផលសុភ័ណ្ឌបាទបញ្ជាក់ដែរចាញ់នៅខេតបាទចាញ់សន្លប់ទៀតណាចាញ់នៅកំពង់ស្ពឺបាទឥឡូវថ្ងៃនេះគេមានគេថាភពសំណាងហ៎មែនភពសំណាងហ៎ប៉ះដុំកែវដាអត់នឹងសំណាងមិនសំណាងទេបាទតែទាត់ធ្ងន់ធ្ងរណាស់កែវដាប្រយ័ត្នកូចដៃណាកែវដាកែវកងវ៉ាន់នេះទាត់ធ្ងន់ធ្ងរណាស់មួយមួយធ្ងន់ធ្ងរណាស់បាទឡៅស៊ីណាតកាត់ក្តីកែវកងវ៉ាន់កែវដាចូលទាត់ឆ្វេងបាទបញ្ញាគូពិសេសនេះជូនដល់លពូប៉ាតវណ្ណៈហៅពូប្រុសតូចផងមកលពូខ្ញុំចូលចិត្តបណ្ដាលណាស់បាទជូនពលពូសុខភាពល្អការងារជោគជ័យបាទទៅទៀតស្ដាប់មកដៃកងបានទាត់អត់ប្រើកណាប់ដៃទេប្រើកម្លាំងទាត់បាទតលតែខំដែរណាបាទអូយស្ដាំចូលល្អណាស់កែងអាដួលមកទៅហើយបាទកងបានទេទងន់ជើងរបស់គេទាត់ចេញបានធ្ងន់ធ្ងន់កណាប់ដៃមិនសូវលេងទេកែវដាយកដៃគុំជាប់បាទរងរហូតខ្លាចតែខូចដៃទេបាទសិនជាទាត់រងទាត់រងកែវដានេះរៀងគេល្អមែនបាទរៀងគេល្អមែនសាច់បាទមើលតែសាច់ទៅភ័ក្រឆ្វេងមួយចូលធំទឹករបស់កែវដាបាទកងវ៉ាន់កាត់សក់ខ្លីកោបាទអត់ដងសក់រៀងវែងណាថ្ងៃនេះសក់ខ្លីឆ្វេងមកដៃស្ដាំមកដៃរបស់កែវដាអ្នកកំពុងចាមអ្នកកំពុងចាមបាទកែវដាជើងព្រៃបាទស្រុកជើងព្រៃអាចជូនបងប្អូននៅកំពង់ចាមផងបាទដល់ខេត្តទេណាចេញទៅជើងព្រៃបន្តិចបានចូលដល់ខេត្តកំពង់ចាមបាទអញ្ចឹងមុនទីរួមខេត្តហើយបាទស្ដាំមកដៃរបស់កែវដាជកងរបស់កងវ៉ាន់បាទថ្ងៃនេះសិតតគូញាក់សាច់គូក្រោយនឹងគឺធឿនធារាហើយបាទធឿនធារាប៉ះមកចាស់ខ្សែកវ៉ាត់ផៃមកចាស់ខ្សែកវ៉ាត់ទឹមតយកបានផៃជា3 4ខែមុននេះគឺខ្លាខុនសិតបាទគូក្រោយចាប់ទឹកទី2ចាប់ទឹកទី2ទៅហើយទឹកទី3រ៉ាន់ស្រីទឹកទី3នេះគូមិត្តភាពអន្តរជាតិកម្ពុជានិងថៃហើយលំកែវដាចាប់ពីគូនេះទៅគឺថាធឿនធារាបាទញ៉ាំបាយញ៉ាំទឹកឲ្យហើយទៅញ៉ាំបាយហើយមកស្ទូចាំញ៉ាំទឹកតឲ្យហើយទៅបាទចាស់ខ្សែកវ៉ាត់ទៀតទៅចូលផ្ទះចូលផ្ទះហើយទៅណាធឿនធារាកំពុងតែកម្ដៅសាច់ដុំរៀងខ្លួនជាស្រេចហើយបោះជង្គង់លំកែវដាអត់អីទេថាអ្នកកំពុងចាមយើងតើបាទកំពុងចាមយើងទេបាទបាទអែមសិទ្ធីកំពុងតែលុតគ្នាជាមួយភូមិមានហ៎អែមសិទ្ធីកំពុងបាក់ភូមិមានបាទលុតកីឡាករភូមិមាននៅទឹកដីភូមិមានហ៎បាទដល់ចូលដុំកែវដាកែវកងវ៉ាន់បាទយើងអាចកែវកងឬក៏កងវ៉ាន់កងវ៉ាន់ទៅសួរស្ដាប់ណាដល់ចូលដុំកែវដាប្រយ័ត្នប្រយែងអូយ៉ាជើងឆ្វេងមួយសិនអីបងឯងបងប្អូនយើងកងទ័ពនៅប្រាសាទព្រះវិហារនៅប្រាសាទតាមន់បាទនៅច្រកព្រំដែនកម្ពុជាថៃភ្នំដងរែកអីតិចទេមានភ្លៀងធ្លាក់កក់ខែនៅបងប្អូននៅប្រាសាទតាមន់នៅពេញនេះតិចហើយដល់ដល់តិចហើយបាទមួយជើងឆ្វេងមួយកដាប់ដៃឆ្វេងថៃបោះជង្គង់របស់កែវដាចាប់គ្រាកសិនបោះជង្គង់មួយអាយកោតាមបន្តទៀតដុំកែវដាមិនភ្លេចឱកាសរបស់គេទេហើយក៏មិនបោះបង់គេហៅថាអាការប្រយ័ត្នប្រយែងទេមួយជង្គង់ថៃរលកែងកែវដា
ចាប់អោបជាប់បាទជគុងកែវដាបាទជគុងរបស់ថៃជគុងកែវដាស្ដាំចាប់បបាយពីឡៅស៊ីណាតនេះសតាដិតអ្នកដាល់ក៏ក្រើកពេករំជួយដីហើយប៉ុន្តែបន្ទាប់ពីបាក់ជើងមកដាល់ឡែងកើតបាទខ្លាចតែជាគ្រូបង្វឹកនឹងអាញាកដាលអូបាទឡៅស៊ីណាតបាទឡៅដូចបាត់ឡៅចន្ទ្រាណាបាទឡៅចន្ទ្រាឡៅចិត្ត្រាបាត់ឆឹងណាម្ដងបាទដូចជាហុងស៊ុយមិនសូវមានមកក្តាប់ដល់កែវដាបាទតំនឹងដៃត្រង់ហើយក៏បំបាយពីឡៅស៊ីណាតចេញសិនរមជួនលោកអ្នកដោយគូបូតាទៅទៀតដុំកែវដាមាត់ចន្ទ្រាសិនមើលអកាសពូជើងត្រាប់អូហូយអើយបីធ្លាក់បាទលាន់ស្នូតាផ្លាប់បើមិនជួមលំពេងក៏ជួមពវៀនដែរបាទបាទតានេះហើយមកជើងមិញនេះបាទធ្លាក់ទៅចំអាញាកដាលចៅក្រមបាទចៅក្រមធនសុភាតាចូលរៀនកៅដាសាប់បៃ2នាទីបាទសម្រុកមួយជើងឆ្វេងថៃក៏ដាប់ដៃកៅដាចាប់អោបជាយាមទៅតាមសុំសៀតបោះជង្គង់របស់កៅដាជង្គង់ឆ្វេងកៅដាចាប់ទឹកចាប់ទឹកទី3ទី4 round 4បាទទឹកទី4 round 4ហើយកែវដាមិនទាន់ធ្វើអីកែវកងវ៉ាន់ដល់ហើយទេបាទនៅប្រើក្បាច់ស្នៀតប្រយុទ្ធទៅមកទៅមកប៉ុន្តែកែវដានេះអូយកែវកងវ៉ាន់អធិស្ស្រ័យមួយកងកែវដាមួយកែវកងវ៉ាន់នេះកែវដូចគ្នាបាទបាទខុសបាទខុសមួយមកពីថៃមួយនេះបោះយើងបាទកែវដាក៏ហមកែវកងវ៉ាន់ថៃមង្គលគៀវកងវ៉ាន់នេះក៏ទាត់ជើងឆ្វេងរបស់គេទាត់ខ្លាំងមែនទែនបាទកែវដាមិនទាន់បានពេញកែងមួយទេបាទទាត់ឆ្វេងវាយឆ្វេងអូចូលពេញល្អណាស់ពីកែវកងវ៉ាន់ថៃបាទអូយបាទរវែបាទមែនរវែទេបាទជើងពុះមួយតែអត់ចំទេទាត់ឆ្វេងអាមកជើងមិនដូចចំបាទចំទៅចំតឡោកលាន់មែនទែនអាកែដាវគេប្រកួតចុងក្រោយគឺឈ្នះគ្រៀងក្រៃបានមិនធម្មតាទេបាទបាទផ្ញើជូនដល់លោកអ៊ំម៉ែនសឿននំសាតូចផងបាទលោកអ៊ំក៏ជាអ្នកគ្រប់គ្រងនៅចូលចិត្តនៅបដាល់របស់ទូទួលបញ្ញវ័នផងដែរបាទជូនពរលោកអ៊ំបាទក្នុងឱកាសឆ្នាំថ្មីនេះគឺសុខភាពល្អបាទដល់ទៀតបាទនៅបាទរំលើតាមចង្វាក់ភ្លេងបាទតាមចង្វាក់ភ្លេងស្ដាប់មកជើងទាត់សងពីកងវ៉ាន់វិញភ្លាមៗកែវដាទៅឆ្វេងស្ដាំអត់ចំទេអូយដួលបាត់ហើយកងវ៉ាន់នេះបាទចូលចិត្តចាប់អោបបដួលចូលចិត្តចាប់អោបបដួលបាទថយថយកែវដាអត់ទាន់បានក្តាប់ដៃពេញស្ដាំដៃមួយចូលកចាប់មាត់ចកងចកងដូចគ្នាកងវ៉ាន់នេះក៏បានទាត់បាទទាត់ឆ្វេងទាត់ខ្លាំងកែវដាហោះជង្គង់ហោះមួយជង្គង់មួយទៀតរបស់កែវដាបាទញុលជង្គង់3 4ជង្គង់របស់កងកែវកែវកងវ៉ាន់បាទអធិស្ឋៃអ្នកមកពីខេត្តនគររាជសីមាបកុលខៀវនេះអាស្ដាប់មកជើងជង្គង់កដាប់ដៃកែវដាជង្គង់កងវ៉ាន់ទាស់ជាប់អាធ្វើអីមិនបានទេឡៅស៊ីណាតបបែកស្រៀបប្រដាប់ការពាររបស់កងកែវដារបស់យើងបាទខ្លាចរបូតស្ដាំមួយដៃមួយចូលធុងទឹកចាប់អោបជាប់រុញបដួលម្ដងទៀតបាទដូចខ្ញុំនិយាយហ្នឹងតែចូលចាប់អោបជាមួយនឹងកែវកងវ៉ាន់គឺចាប់កាច់ខ្ទាស់ជើងបដួលចាប់អោបបោបដួលតែម្ដង
ទាត់ស្ដាំអត់មានឱកាសសោះកែវដាអត់មានឱកាសក្តាប់ដៃកែងចូលពេញពេញបាទកងវ៉ានគេវាយស្កាត់គេឆ្លាតដែរជកុងអើយចាប់ហើយទៅមើលអីមិនកើតទេជកុងបាទគេចាប់ទឹកហើយទី4ចាប់ទឹកទី4ចាប់ទឹកទី4ទី5ដែលជាទឹកដាច់ព្រាត់បាទទឹកដាច់ព្រាត់ហើយ final round អះនៅក្នុងសង្វៀនក្នុងស្រុកយើងគូបូតានេះក៏ដុំកៅដាជាមួយថៃនៅសង្វៀនភូមានោះគេថាអែមសទីអែមសទីបាទថៃអបភូមាដូចនេះបាទចាំមើលលទ្ធផលទៅជាយ៉ាងណាចាប់ប្រកាសជូនបន្តិចទៀតនេះគេហៅថាព័ត៌មានក្តៅក្តៅហុយហុយដាក់ចូលទៀតសម្រាប់ការប្រកួតដុំកៅដាតាំងគុំយ៉ាងបត់ចត់ក៏ដើរចូលទៀតមួយក្តាប់ដៃដុំកែវដាមួយជើងឆ្វេងថៃអោបជាប់ជង្គង់ឆ្វេងជង្គង់ស្រាមកែវដាជង្គង់រៀងខ្លួនបោះជង្គង់មួយទៀតចាប់បបាយចេញសោកសៀតដើរចូលទៀតមើលតែប្រៀបទៅខាងណាទៅខាងណីចេះវ៉ាដុំកៅដាអូយបាទបាដៃបាញ់ទឹកខ្ចាយកៅដាបាទគេទាត់ជើងហើយគេដាល់ជួយបោះទៀតអូយបាទកែបាត់របស់ដុំកៅដាបាទអានេះគេហៅថាស្ទៀងឆាបណាបាទស្ទៀងឆាបរបស់ដុំកៅដាស្ដាប់មិញគេថាសម្ដាងណាអត់ត្រូវគួយដៃស្ដាំអូយចាប់អោបទៀតសងក្តៅក្តៅហើយហុយជាងបាត់ល្អមើលបោកភ្លាមបោកហើយក៏ងើបបន្តទៀតបាទមកគូឃីនេះហាក់បីដូចជាចំហនៅរឹងមាំណាស់បាទកែវកងវ៉ាន់អ្នកនគររាជសីមាអោបជាប់បោះជង្គង់មួយជង្គង់ទៀតជង្គង់មួយទៀតជង្គង់ឆ្វេងកែវដាកាច់គ្រីអូយយយយយបាទអាយ៉ាមកគូក្រហមមកគូឃីប្រាប់ថាដូចជាដាច់ខ្សែអាញាកណ្ដាលដូចជាដាច់ខ្សែមិនអីទេចូលទៀតកៅដាតាមសរុបជង្គង់ថៃជង្គង់កៅដាទៅទាំងព្រមគ្នាអបបបាយពីឡៅស៊ីណាតបាទលោកឡៅស៊ីណាតនេះអាប៊ីតកាត់ក្ដីដល់ចូលទៀតមួយជើងស្ដាប់មួយជើងសងវិញក្តាប់ដៃជង្គង់ទៅជាមួយបាទធាក់មួយជើងសោកសៀតដាក់ជូតមួយក្តាប់ដៃរបស់កែវដាអត់អីទេអោបគ្រៀកជង្គង់ទៅរៀងខ្លួនមួយជង្គង់កែវដាទឹកទី5មិនសូវជាសម្រុកខ្លាំងប្រហែលទេខ្លាចគ្រោះថ្នាក់ចូលរៀតមួយជើងកែវដាជង្គង់ថៃជង្គង់កែវដាបាទចប់ទឹកទី5ត្រូវបានបញ្ចប់បាទទឹកទី5បញ្ចប់ទៅហើយទស្សនិកជនអញ្ចឹងមកខ្ញុំថាឆ្លៀកក្នុងឱកាសនេះក៏សូមជម្រាបដល់ពុកម៉ែបងប្អូនជាពិសេសអ្នកនៅទឹកដីខេត្តសៀមរាបឧត្តរមានជ័យណាបាទកំពង់ធំឧត្តរមានជ័យប្រមាណខេត្តដែលនៅជិតទឹកដីខេត្តសៀមរាបកុំភ្លេចថាជួយប្រាប់ដំណឹងតគ្នាថានៅថ្ងៃទី12ដល់ថ្ងៃទី15អង្គការស្នាមញញឹមកម្ពុជាជាមួយនឹងមន្ទីរពេទ្យបង្អែកខេត្តសៀមរាបនឹងរួមគ្នាជាមួយគ្រូពេទ្យបរទេសធ្វើការពិនិត្យព្យាបាលវះកាត់មុខមាត់ឆែបក៏អូមាត់ឆែបនិយាយតលាន់និយាយតដិត
បាទអាយុចាប់ពី6ឆ្នាំឡើងទៅអញ្ចឹងជួយប្រាប់ដំណឹងនេះតគ្នាជាសប្បុរសធម៌ដល់អស់គ្នាធ្វើការព្យាបាលវះកាត់ដោយឥតគិតថ្លៃសម្រាប់សមាជិកអ្នកចិត្តខាងរបស់យើងអ្នកភូមិផងរបងជាមួយយើងប្រាប់គាត់ថាទៅកាន់មន្ទីរពេទ្យខេត្តសៀមរាបទៅថ្ងៃទី12ដល់ថ្ងៃទី15រៀបចំការវះកាត់ព្យាបាលដោយអង្គការស្នាមញញឹមកម្ពុជារបស់យើងបាទចាំមើលលទ្ធផលឲ្យដល់កែវដាអ្នកកំពង់ចាមអ្នកជើងព្រៃបាទកំ plex ដែរកំពង់ចាមព្រៃវែងត្បូងឃ្មុំបើកស្ដាប់វិទ្យុប្រជាជន 90.5 និងទទួលជ្រាបជាដំណឹងហើយនីតិបដាល់គូបូតាបង្កកខៀវកីឡាករខែកងវ៉ៃឈ្នះកីឡាករបង្កកក្រហមដុំកែវដាដោយពិន្ទុបាទថៃឈ្នះដោយពិន្ទុឈ្នះដោយពិន្ទុបាទ